ជំរាបសួរបងប្អូនបងប្អូនមីងតាសុខសប្បាយជាទេចាថ្ងៃនេះនេះខ្ញុំធ្វើស្ងោរស្ងោរស្ពៃមានរសជាតិឈ្ងុយឆ្ងាញ់ពិសាបើសិនជាបងប្អូនបងប្អូនចង់កំសាន្តលេងមួយចង់ធ្វើយ៉ាងទៅកុំភ្លេចមើលវីដេអូនេះលោកតាចាប់ណាបើពេញចិត្តកុំភ្លេច like comment ចាហើយនឹង comment បើសិននេះខ្ញុំមានខកឆ្គងទៅ share បើសិនជាពេញចិត្តចាឃើញតំណងស្ងោរដល់ឈ្ងុយឆ្ងាញ់តែម្ដងរសជាតិចាប់មាត់តែម្ដងបងប្អូនចាតោះមកឡាយទៅជួបគ្នាក្នុងវីដេអូណាអរគុណច្រើនអរគុណទាំងអស់គ្នាចឹងអ្នកទឹកចឹងទៅដាំទឹកឲ្យពុះចាដាំទឹកពុះហើយក៏យើងដាក់ខ្ទឹមដែលខ្ញុំដំខ្ទឹមសយើងដំតែប៉ែតមកបងប្អូនចង់ជ្រាមក៏បានដែរខ្ញុំដំចឹងទៅវាងាយស្រួលសម្រាប់ខ្ញុំដែរចឹងណាចាយើងដាក់ចឹងទៅដើម្បីកាត់ជាតិឆ្អាបចាចឹងទៅគឺខ្ញុំដាក់ស្លាបមួយទេ3ទៅចាបងប្អូនចង់កាត់តូចជាងនេះក៏បានដែរខ្ញុំកាត់អត់កាត់តូចទេកាត់ធំធំចឹងទៅស្រួលធ្វើវីដេអូញ៉ាំអញ្ចឹងទៅនេះផងយើងដាក់ចាំមកពូតវាចាក៏ដាក់ចូលដែរទៅអាសាជ្រូកយើងច្រាមមុននឹងតិចណាអូខេពុតតអស់ហ្នឹងទៅដាក់ចូលទាំងអស់ចាប់បងមានពពុះវាឡើងមកអញ្ចឹងយកដូចពពុះចោលតណាបងម៉ាបងប្អូនចាំពពុះនោះអត់សូវឆ្ងាញ់ប៉ុន្មាននេះអត់សូវល្អហ្មងថ្ងៃដូចចោលបានណាចឹងទៅយើងដាក់គ្រឿងបន្ថែមទៀតដូចជាត្រីអំបិលចឹងទៅប៊ីចេងស្ករចឹងណាចាខ្ញុំធ្វើបាត់ផ្ទះនឹងខ្ញុំបងប្អូនបងប្អូនខ្ញុំដាក់កន្លះវែកតូចចឹងទៅបើសិនជារាប់សភាបាយមួយសភាបាយកន្លះចាំនឹងខ្ញុំភ្លក់ក្រោយពួកយើងខ្លាច់ប្រៃជ្រុលពួកសិឈុំច្រាមនោះខ្ញុំដាក់គ្រឿងខ្លះហើយអញ្ចឹងណាចាំនេះខ្ញុំដាក់បន្តិចតិចទៅអូខេស្ករតិចទៅចាប៊ីចេងតិចណាអូនអាចប្រើខ្នុរក៏បានដែរចានេះខ្ញុំក៏ដាក់អំបិលចូលបន្តិចដែរចាកំពេចទូពុះចេញផងណាសំណប់ចឹងទៅនេះខ្ញុំដាក់ការ៉ុតចូលដែរពពុះដុសឲ្យដុសចេញតែវាអត់ចេញអស់ប្រហែលការ៉ុតនេះអូនខ្ញុំក៏ចូលចិត្តពេលខ្ញុំស្ងោរអញ្ចឹងក៏សូវចូលចិត្តញ៉ាំស្ពៃប្រហែលនេះចឹងទៅខ្ញុំដាក់ការ៉ុតនឹងក្រែចឹងទៅឲ្យកូនខ្ញុំអូខេការ៉ុតចឹងទៅហើយយើងមកងាស់វាបន្តិចណាប្រហែលជា10នាទីទៅ15នាទីឆ្អិនសាច់ហើយនឹងឆ្អិនការ៉ុតបន្តិចហើយចាំយើងដាក់បន្លែផ្សេងៗទៀតហើយខ្ញុំនឹងភ្លក់ក្រោយណាខ្ញុំជួបគ្នាណាវ៉ាឡាសំណាប់ចិត្តអឹបឆ្អិនហើយចាឃើញតំណងណាចាកុំភ្លេចភ្លក់ហងអូសេបដល់ភ្លក់ចាមុននឹងលើសំឡេងសរ៉េនស្មានអាចសង្ឃឹមថាជាប់ដល់ស្ទើរបន្តិចចានេះខ្ញុំដាក់ទឹកត្រីបន្ថែមមុននឹងនេះខ្ញុំដាក់កន្លះវែកហើយកន្លះវែកនេះមានមួយសភាបាយកន្លះចាអញ្ចឹងទៅនេះខ្ញុំថែមមួយសភាបាយទៀតអូខេ
chặt hơn tầm nón ấy nè. Chà, lết đi không? Chẳng tới, spray. Spray cho chẳng tới chẳng tới dân bật lơ dân bật cầm rớ dân đạm mà ngồi phải chìa băm tí tí tất nha xâm nập chất chà chàng chẳng tới dân đạt sức tâm cho tích chẳng tới cứ rùa chá nha xâm nập chất ngọt nha chà tập bản năng rùi sẵn chá nha chà nha nha bộ mạng bốn ọc con chà gặp lại like share comment chà.